Tì mùi, mục chùm nín bó đồ miên vị chìa. Mục chùm nín bó đồ miên vị chìa chìa mục chùm nín mùi đỏ bình nhị dùm nơi Campuchia. Mục chùm nín này bó đồ nơi chùm này đang tù lũng tù lì ổng bí và chay vị chìa bó đồ miên vị chìa. Hát vẻ, sâu vẻ, nâng nét vực, rộp bình châu tiếng bộ phòng bộ tập bạc cả. Các cục rộng tên ở này, các bằng cả kế hạ tùm bó, nâng các cục rộng số bát tập hiệp bó đồ miên. Mục vị chìa xâm khăn xâm khăn đai nị sật rơi sức xá ru miên. C plus Programming, Data Structure, Data Communication, Computer Architecture, Multimedia Technology, Database Management System, Java Programming, Web Development, Network Management. Krau pi ban chop ka saksa, nissat aich mien samattapheap bompeing ka ngie neu tam krom hun, ongka, nang sthaban rot, teu tam chumnieng rieng rieng khluon ruom mien doi chea អ្នកបង្កើតគេហទំព័រអ្នកគ្រប់គ្រងបណ្ដាញកុំព្យូទ័រអ្នកគ្រប់គ្រងព័ត៌មានវិទ្យាអ្នកគ្រប់គ្រងទិន្នន័យអ្នកសរសេរកម្មវិធីកុំព្យូទ័រជាដើមក្រៅពីនោះនិស្សិតអាចមានឱកាសបើកអាជីវកម្មដោយខ្លួនឯងផងដែរតាមរយៈការចងក្រងជាក្រុមឯកទេសបង្កើតវេបសាយឬសរសេរកម្មវិធីសម្រាប់អាជីវកម្មខ្នាតតូចឬសរសេរកម្មវិធីហ្គេមទី2មុខជំនាញវិស្វកម្មសំណង់ស៊ីវិលជំនាញសំណង់ស៊ីវិលជាជំនាញដ៏ទូលាយមួយសិក្សាទាក់ទងនឹងការរៀបចំផែនការការរចនាការសាងសង់និងការថែរក្សាជួសជុលផ្លូវអាគារស្ពានទំនប់ទឹកឡាក់និស្សិតដែលសិក្សាជំនាញសំណង់ស៊ីវិលនឹងទទួលបានចំណេះបច្ចេកទេសសេដ្ឋកិច្ចច្បាប់និងចំណេះដឹងអំពីសម្ភារៈជំនាញសំណង់ស៊ីវិលជាជំនាញមួយដ៏សមស្របក្នុងបរិបទប្រទេសកំពុងអភិវឌ្ឍដែលទាមទារនៅការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងអាគារលំនៅឋានមុខវិជ្ជាសំខាន់ៗដែលត្រូវសិក្សារួមមានគំនូសវិស្វកម្មនិងធរណីមាត្រមេកានិកសម្រាប់វិស្វកម្មអគ្គិសនីក្នុងអាគារសម្ភារៈសំណង់មេកានិកដីជលវិជ្ជាបច្ចេកវិទ្យាសំណង់ការធ្វើគម្រោងនិងរៀបចំការងារសំណង់ការប៉ាន់ប្រមាណតម្លៃសាងសង់ AutoCAD MyScadក្រោយពីបញ្ចប់ការសិក្សានិស្សិតអាចមានសមត្ថភាពធ្វើការដូចជាអ្នកមើលការសំណង់វិស្វករសំណង់ស៊ីវិលអ្នកគ្រប់គ្រងការសាងសង់អ្នកត្រួតពិនិត្យអាគារនិងការសាងសង់អ្នកប៉ាន់តម្លៃសំណង់អ្នកស្ទង់ស្រាវជ្រាវកុងស៊ូតុងសំណង់ឡាទី3មុខវិជ្ជាចិត្តវិទ្យាមុខជំនាញចិត្តវិទ្យាជាមុខជំនាញដ៏ពេញនិយមមួយនៅបណ្ដាប្រទេសអភិវឌ្ឍន៍នឹងប្រទេសមហាអំណាចរួមមានសហរដ្ឋអាមេរិកជាដើមនៅកម្ពុជាគេហាក់មិនទាន់ចាប់អារម្មណ៍ច្រើននៅឡើយចិត្តវិទ្យាជាវិទ្យាសាស្ត្រមួយសិក្សាអំពីចិត្តនិងទង្វើរបស់មនុស្សដើម្បីចូលរៀនមុខជំនាញនេះបានសិស្សានុសិស្សត្រូវត្រៀមលក្ខណៈចំណេះដឹងមូលដ្ឋានលើមុខវិជ្ជាគណិតវិទ្យានិងជីវវិទ្យានិស្សិតដែលសិក្សាជំនាញចិត្តវិទ្យានឹងបានយល់ដឹងអំពីដំណើរអភិវឌ្ឍរបស់ចិត្តរបៀបជំរុញលើកទឹកចិត្តរបៀបប្រើប្រាស់ស្ថិតិនិងវិធីធ្វើតេស្តសាកល្បងបែបវិទ្យាសាស្ត្រលើទង្វើឬចរិតរបស់មនុស្សឬក្រុមមនុស្សចិត្តវិទ្យាសិក្សាអំពីទំនាក់ទំនងរវាងមនុស្សនិងមនុស្សមនុស្សនិងឧបករណ៍នៅកន្លែងដើម្បីបង្កើនប្រសិទ្ធភាពការងារការងារដែលសមស្របបំផុតសម្រាប់និស្សិតចិត្តវិទ្យាគឺការងារសហគមន៍អង្គការសហគមន៍ដែលជាប់ទាក់ទងនឹងការស្រាវជ្រាវសង្គមឬទឹកចិត្តឬទង្វើរបស់ក្រុមមនុស្សឬសង្គមមនុស្សនឹងអាចធ្វើជាគ្រូបង្រៀននៅតាមមហាវិទ្យាល័យក្រៅពីនេះជំនាញចិត្តវិទ្យាអាចយកទៅបម្រើការសម្រាប់ស្រាវជ្រាវទីផ្សារអំពីទឹកចិត្តអតិថិជនមកលើផលិតផលក្រុមហ៊ុនឬប្រើក្នុងវិស័យអភិវឌ្ឍធនធានមនុស្សនឹងការរៀបចំប្រព័ន្ធលើកទឹកចិត្តនិងទូទាត់សំណងក្នុងក្រុមហ៊ុនសម្រាប់អ្នកដែលមានធនធានហិរញ្ញវត្ថុនិងធនធានមនុស្សគ្រប់គ្រាន់អាចចងក្រងគ្នាជាក្រុមបើកជាក្រុមហ៊ុនប្រឹក្សាយោបល់ផ្លូវចិត្តបានទី4មុខជំនាញសង្គមវិទ្យាមុខជំនាញសង្គមវិទ្យាសិក្សាអំពីមនុស្សនិងសង្គមមនុស្សអំពីកម្លាំងវប្បធម៌កម្លាំងសង្គមមកលើចិត្តគំនិតនិងទង្វើរបស់មនុស្សសង្គមវិទ្យាព្យាយាមស្វែងយល់អំពីកត្តាដែលធ្វើឲ្យសង្គមនិងពិភពលោកប្រែប្រួលហើយក៏យកចិត្តទុកដាក់ផងដែរអំពីវិសមភាពសង្គមនិស្សិតដែលជ្រើសរើសយកជំនាញសង្គមវិទ្យានឹងសិក្សាផ្ដោតជាសំខាន់ទៅលើការស្រាវជ្រាវសង្គមអំពីបុព្វហេតុនានា
ដែលធ្វើឲ្យចរិតនិងទង្វើរបស់មនុស្សប្រែប្រួលមុខវិជ្ជាដែលត្រូវសិក្សារួមមានទ្រឹស្ដីសង្គមវិជ្ជាវិជ្ជាសាស្ត្រវិធីសាស្ត្រស្រាវជ្រាវស្ថិតិចិត្តសាស្ត្រសង្គមនិងវិជ្ជាសាស្ត្រនយោបាយជាដើមក្រោយពីបញ្ចប់ការសិក្សានិស្សិតនឹងធ្វើការតាក់ទងនិងកិច្ចការសហគមន៍អង្គការក្រៅរដ្ឋាភិបាលការសម្របសម្រួលនិងដោះស្រាយវិវាទការស្រាវជ្រាវសង្គមការស្រាវជ្រាវទីផ្សារការប្រឹក្សាយោបល់គ្រូបង្រៀនលក្ខតើអ្នកចង់ស្ដាប់ចំណេះដឹងថ្មីថ្មីដែរឬទេសូមកុំខកខានចូលទៅកាន់ Channel Teacher ខ្មែរព្រោះថាវត្តតាមវិទ្យាត្រង់សម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច